បាទជំរាបសួរតែជនហាងកង់ចាក់ថ្ងៃទាំងអស់គ្នាបាទថ្ងៃយើងចូលស្តុកថ្មីសម្រាប់កង់ជជុះជប៉ុនប្រភេទ road bike size 47កន្លះបាទជា size original ពីក្រៅមកតែម្ដងបាទកង់នេះជា brand Nesto ដែលជា brand original របស់ជប៉ុនតែម្ដងបាទបំពាក់មកជាមួយនឹងគ្រឿង105បាទហ្វ្រាំងឌីសខ្សែ11លេខតែម្ដងបាទអញ្ចឹងវាកប់បាត់ទៅហើយសម្រាប់ spec នេះបាទហើយប្រភេទជាប្រភេទខ្សែរត់ក្នុងរួចជាស្រេចទៅហើយ បាទហើយសម្រាប់តួវាជាប្រភេទតួអាលុយមីញ៉ូមស្រាលបាទចំពោះប្រើចំពោះកប៉ោនសម្រាប់ដុំក្រោយគឺមុខក្រោយគឺ Nesta ប្រើសោកាច់បូតបាទប្រភេទ Nesto តែម្ដងបាទហើយប្រើឌីស5ឌីសខ្សែបាទសម្រាប់ខ្នងវិញកម្ពស់30ហើយសបកយើងអាចដាក់រហូតដល់ 700C គុណ35ប៉ុន្តែដែលជាប់មកនេះគឺប្រភេទ Swabi 700C គុណនឹង32 700គុណនឹង 32C បាទសម្រាប់កែបក៏កែប original របស់ Nesto របស់គាត់ដែរបកគោលកែបអីហ្នឹងបាទជាទូប្រភេទពណ៌ទឹកប្រាក់គ្រើមបាទបំពាក់មកជាមួយនឹងគ្រឿង105ទាំងអស់បាទសម្រាប់size គឺ47កន្លះបាទឬក៏សម្រាប់នេះគឺសម្រាប់អ្នក1ម៉ែត្រក្រោម70ចុះក្រោមមករហូតដល់1ម៉ែត្រ60គឺជិះបានសម្រាប់ spec size កង់មួយនេះបាទសម្រាប់ថាសគឺក៏បានល្អដែរគឺថាសរហូតដល់40 50ទេបាទ50ពេញបាទក្រោយ105 11លេខនៅស្អាតទាំងអស់ថ្មិញក៏នៅច្រើនដែរបាទខ្នងក៏ខ្នង Nesto brand សុទ្ធតែពីនាយតែម្ដងបាទជាងកង់នេះគឺជាកង់ original តម្លាក់ទៅជុះជប៉ុនតែម្ដងខ្ញុំមកដូរតែសបក Swabi មួយគូទេបាទកណ្ដាប់ព្រំដៃក៏នៅស្អាតដៃផ្ទះដៃនៅស្អាតទឹកថ្នាំក៏នៅស្អាតដែរបាទចឹងបើមានចំណាប់អារម្មណ៍សម្រាប់កង់ Nesto មួយនេះបាទសូមអញ្ជើញមកមើលផ្ទាល់និងជិះសាកល្បងនៅហាងកង់ចាក់ថ្ងៃទាំងអស់គ្នាបាទអរគុណជំរាបលា។